បឋមដោយ Vista ភោជនីយដ្ឋានក្រវ៉ាញ់គម្រោងដីឡូសរណភូមិអភិវឌ្ឍស្របតាមបបឋានគរូបនីយកម្មនិងស្ថាបត្យកម្មបែបអេកូបៃតងស្រស់ស្អាតមែនតើបាទសម្រាប់គម្រោងថ្មីក្នុងសប្តាហ៍ថ្មីមួយនេះបាទនិយាយទៅស្អាតមែនតើសម្រាប់ជាមួយនឹងពណ៌អាគារគឺថាពណ៌លក្ខណៈផ្លាទីនតែម្ដងហើយមើលពេលដែលមានពន្លឺថ្ងៃជះមកគឺរឹតតែស្អាតទៀតណាបាទពណ៌នេះបើសិនជាទូរស័ព្ទ iPhone នេះគេហៅថា Rose Gold ណាចានិយាយទៅមានទាំង Gold មានទាំង Rose Gold ចូលគ្នាតែម្ដងហ្នឹងចាភាពស៊ីវិល័យគឺស្ថិតនៅលើពណ៌ហើយបើថាពណ៌គឺស្រស់ស្អាតផៃជាក្នុងអាគារក៏មានរំហាត់ស្រស់ស្អាតដូចគ្នាដែរគាត់ណាចំណត់ឡើងក៏ច្រើនហើយការដេកពណ៌ជុំវិញអាគារគាត់ក៏មើលទៅល្អខ្ចោះដែរបាទអញ្ចឹងស្អាតអញ្ចឹងគួរតែថតទុកប្រម៉ូទនៅក្នុងកម្មវិធីរបស់យើងបាទស្អាតមកថតឲ្យច្រើនហើយជាពិសេសនេះថតឲ្យឃើញ background ខាងក្រោយស្អាតណាមក1 2 3មួយពីរបីចាស់បានហើយមកចូលជាមួយនឹងទស្សនិកជនរបស់យើងវិញម្ដងគាត់កំពុងតែរង់ចាំរបស់យើងចង់ដឹងថានៅក្នុងសប្ដាហ៍នេះយើងនឹងលើកយកនៅផ្ទះដែលប្រភេទណាយកមកបង្ហាញជូនពួកគាត់ចា៎អញ្ចឹងជំរាបសួរចា៎សូមស្វាគមន៍សាច់ជាថ្មីមកកាន់កម្មវិធីផ្ទះក្នុងក្តីសម័យឬ Dream House ចា៎ហើយវិកម្មវិធីរបស់យើងតែងតែធ្វើការបង្ហាញជូននៅផ្ទះដែលមានភាពស្អាតស្អាតនិងស៊ីវិល័យយកមកបង្ហាញជូនទស្សនិកជនទស្សនារៀងរាល់សប្ដាហ៍តែម្ដងចា៎បាទហើយក្នុងសប្ដាហ៍ថ្មីមួយនេះគឺយើងនឹងលើកយកគម្រោងមួយដែលមានឈ្មោះថាThe Peaks ចា៎ហើយឥឡូវនេះយើងកំពុងតែស្ថិតនៅក្នុងសូរូមរបស់ The Peak តែម្ដងចា៎ហើយនៅក្នុងសប្ដាហ៍នេះយើងនឹងលើកយកនៅ unit 1យកមកបង្ហាញជូនទស្សនិកជនទស្សនាហើយទស្សនិកជនប្រកាសជាចង់ដឹងហើយថាតើនៅក្នុង unit នោះមានការរចនាបត់ក៏ដូចជាការតុបតែង design បែបណាអញ្ចឹងទៅទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នាសូមជើញត្រូវសារមែនទេថ្ងៃនេះយើងបានមកដល់ផ្ទះដែលមានលក្ខណៈជាភាពសិក្សីម្ដងទៀតណាទេចានិយាយទៅគឺសិក្សីដីសាអីដូចពីសប្ដាហ៍មុនមុនអញ្ចឹងយើងខ្ញុំបានប្រាប់រួចហើយសិក្សីដីសាអីគឺលក្ខណៈពណ៌គឺបែបលក្ខណៈកំមៅចាហើយបើសិនចាំងជាមួយពូភ្លើងពណ៌ក្ហមក្ហមមកមើលមកគឺសិក្សីតែម្ដងចាហើយទស្សនិកជនឥឡូវនេះពួកខ្ញុំទាំងពីរអ្នកកំពុងតែស្ថិតនៅក្នុងផ្ទះគំរូរបស់ The Peak បាទហើយនៅខាងដៃកន្លែងដែលយើងឈរនេះគឺជាផ្ទះបាយបាទហើយផ្ទះបាយរបស់គាត់នឹងបងប្អូនទាំងអស់គ្នាបានឃើញហើយថានៅក្រោយខ្នងខ្ញុំគឺមានរៀបចំមានរបៀបរៀបរយមែនតើបាទការរៀបចំរបស់គាត់នឹងគឺមានថ្នាក់ធ្នើអីល្អមែនតើបាទចានិយាយទៅគឺថតសម្រាប់ដាក់ចានឆ្នាំងគឺមានច្រើនហើយឃើញថាខាង The Peak ក៏រៀបចំលក្ខណៈតាំងជាមួយនឹងរបស់សម្រាប់លំអនៅជាក្រានបាយផងដែរចាហើយទូដូចជាថ្នាក់ធ្នើអីនេះយើងឃើញហើយគឺថាស្រស់ស្អាតណាស់ដោយសារការរៀបចំរបស់គាត់មានភាពថាស្រស់ណា
យើងអាចមើលឃើញថាការស្ត្រីមេផ្ទះរបស់យើងគឺចង់ឲ្យធ្វើអីឲ្យមានភាពមានសណ្ដាប់ធ្នាប់អញ្ចឹងហើយគាត់អាចរៀបចំបានងាយស្រួលដោយសារការទូរបស់គាត់នៅលើហ្នឹងគឺមានថ្នាក់ធ្នើរច្រើនមែនទែនចា៎ហើយវត្តកន្លែងនេះមិនមែនជាលក្ខណៈទូរធម្មតាគឺជាទូរសម្រាប់សម្ងួតចាននៅពេលដែលយើងលាងហើយអញ្ចឹងយើងអាចដាក់នៅខាងលើនេះទៅគឺដើម្បីសម្ងួតចានរបស់យើងតែម្ដងពិសេសចា៎ហើយនិយាយទៅខាងនេះក៏គាត់គិតពីផាសុខភាពសម្រាប់អ្នកដែលគាត់រស់នៅទីនេះផងដែរឃើញថាគាត់បានដាក់បំពាក់នៅជាមួយនឹងម៉ាស៊ីនសម្រាប់ស្រូបនៅក្លិនម្ហូបអាហារដែលយើងបានចម្អិនកុំឲ្យមានក្លិនហ្នឹងនៅក្នុងបន្ទប់គេងហ្នឹងចា៎ហើយម្យ៉ាងទៀតវិញគឺការលបោលាងចានរបស់គាត់គឺបែងចែកជាមួយនឹងចាការបានមានរបៀបរៀបរយមែនទែនដែលថាតើលបោលាងចាននេះយើងលាងបន្លែលាងអីហើយអញ្ចឹងណាធីដូចធីចូលចិត្តធ្វើម្ហូបអីអញ្ចឹងណាយកទៅដាក់ក្នុងឆ្នាំងស្លហ្មងបើចានឲ្យប្រពេតប្រប៉ាច់អីច្រើនបាទចានិយាយទៅគឺគាត់គិតគូរសម្រាប់ឲ្យអ្នកដែលរស់នៅទីនេះគឺមានភាពងាយស្រួលតែម្ដងចាហើយចំណែកឯខាងមុខនេះវិញគឺជាតុទទួលទានអាហារគឺមើលទៅសមល្មមសម្រាប់គ្រួសារដែលមានគ្នាចាប់ពី5នាក់ឬ4នាក់ឡើងទៅអញ្ចឹងណាប៉ុន្តែធំណាស់ធីប៉ុន្តែអ្នកដែលគាត់អញ្ជើញមកលេងទីនេះក៏គាត់អាចអង្គុយបានដែរព្រោះឯតុកអីគឺទាំងអស់វាដល់ទៅ6ចា៎ហើយក៏អាចថែមកលិតនេះឯងបានដល់តា7 8នេះអូនិយាយទៅអាចថាគ្រួសារក្នុងផ្ទះនេះគឺលក្ខណៈថាជាគ្រួសារធំចំណែកឯការរៀបចំនៅលើតុបាយរបស់គាត់វិញគឺមានភាពថា classic មែនទែនគឺការរៀបចំមើលពណ៌ខ្មៅរំលេចជាមួយនឹងពណ៌ទឹកប្រាក់បាទមើលទៅគឺស្រស់ស្អាតនិងមានភាពថ្លៃថ្នូរមែនទែនពេលដែលគេចូលមកទៅគេសរសើរផ្ទះគាត់ចាអូផ្ទះនេះប្រកាសរៀបចំផ្ទះហើយគឺស្រស់ស្អាតមែនទែនបាទចាហើយជាពិសេសគឺថាសម្រាប់ចានឆ្នាំងមានពណ៌ទឹកប្រាក់អញ្ចឹងនៅពេលដែលពូលភ្លើងចាំងមកលើគឺរំលេចជាមួយនឹងចានឆ្នាំងនេះកាន់តែមានភាពស្រស់ស្អាតបំណិតថែមទៀតហើយអំពូលភ្លើងគឺថាខាងនេះគាត់បានជ្រើសរើសអំពូលភ្លើងដែលមានពណ៌លក្ខណៈមិនមែនខ្មៅដូចប្រផេះកម៉ៅស៊ីគ្នាជាមួយនឹងលំងដែលខណ្ឌចែករវាងកន្លែងទទួលទានអាហារជាមួយនឹងបន្ទប់ទទួលភ្ញៀវចាទស្សនិកជនឥឡូវនេះទស្សនិកជនបានទស្សនាជាមួយនឹងការបង្ហាញនៅក្នុងកន្លែងចក្រានបាយក៏ដូចជាតុទទួលទានអាហាររួចទៅហើយអញ្ចឹងទៅទស្សនាជាមួយបន្ទប់ទទួលភ្ញៀវវិញម្ដងចាសូមអញ្ជើញFiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្តល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនងរវាងភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតៗមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977ប៉ាប៉ាផ្លាស់ប្ដូរអំពូលឲ្យទីគ្រឿងទេដើម្បីជួយគ្រួសារយើងនៅប៉ារីខាOf our vices in your past
យើងចូលរួមសន្សំសំចៃអគ្គិសនីដើម្បីក្រុមហ៊ុនយើងសូមបិទភ្លើងនៅពេលដែលលោកអ្នកចាក់ចេញពីកន្លែងធ្វើការយើងទាំងអស់គ្នាអាចចូលរួមសំសំចៃធម្មពលដើម្បីបរិស្ថានបឋមដោយ Vista ភោជនីយដ្ឋានក្រវ៉ាញ់គម្រោងដីឡូសរណភូមិអភិវឌ្ឍស្របតាមបបឋានគរូបនីយកម្មនិងស្ថាបត្យកម្មបែបអេកូបៃតងអូហូទេសម្រាប់ទូភ្ញៀវក៏មិនចាញ់ផ្ទះបាយប្រហែលដែរគឺស្រស់ស្អាតចូលមកដល់ភ្ញៀវគឺបច្ចាក់ភ្នែកមែនទែនចា៎និយាយទៅគាត់ប្រើប្រាស់ជាលក្ខណៈ wallpaper ប៉ុន្តែជាមិនមែនលក្ខណៈបិទគឺជាលក្ខណៈបន្ទះយកមកបិទតែម្ដងណាបាទមកធីសាក់អង្គុយលេងតិចសិនណាបាទធីឲ្យឃើញឆាប់បរំថា salon នេះគឺមានលក្ខណៈភាពធំទៅលេងមែនទេបាទពេលដែលគាត់មកពីការងារហត់នឿយអញ្ចឹងគាត់អាចគេញ៉ាំទីទស្សនាទូទោះឬក៏អង្គុយលេងជុំគ្រួសារអីចឹងណាទីបាទចាហើយនេះលើជិះមាន view សម្រាប់អាចមើលទៅខាងក្រៅបានទៀតណាបើសិនជាអាគារនេះពិតប្រកបពិតមែនវិញណាប្រហែលជាអាចមើលទាំងថ្ងៃលិចបានទៀតថ្ងៃលិចថ្ងៃរះមួយម្ដងចាគាត់ថាលើគាត់និយាយថាអាគារគាត់ហ្នឹងគឺបែរមុខខុសគ្នាជា2ទិសទិសមួយទៀតអាគារមួយមើលទៅទីក្រុងអាគារមួយទៀតមើលទៅខាងមាត់ទន្លេអញ្ចឹងអាគារដែលមើលខាងមាត់ទន្លេនេះគឺឃើញថ្ងៃរះថ្ងៃលិចហីចាអត់ទេអត់អាចមើលថ្ងៃលិចបានទេព្រោះអីធម្មតាថ្ងៃគឺរះនៅទិសខាងកើតហើយលិចទៅវិញទិសខាងលិចអញ្ចឹងអាចមើលតែថ្ងៃរះបានទេច្រឡំបាទចាហើយសម្រាប់ខាងមុខនេះគឺជាកន្លែងគេអាចនិយាយថាតោទូជាប់ចិញ្ចាំងដែលយើងអាចដាក់តាំងជាមួយនឹងសម្ភារៈវត្ថុអនុស្សាវរីយ៍រូបថតហើយដូចជានាឡិកាជាដើមហើយខាងមកប៉ែកខាងនេះវិញគឺដាក់ជាមួយនឹងទូរទស្សន៍និយាយទៅគឺយើងចំណេញនៅ space សម្រាប់ដាក់អីវ៉ាន់បានច្រើនណាបើជាសម្រាប់ខ្ញុំវិញបើសិនជាផ្ទះរបស់ខ្ញុំខ្ញុំសូមគាត់ដាក់ខាងនេះក្រុមនេះធ្វើជាចាក់តុកសម្រាប់ដាក់សភុឬអាចប្រសើររបស់ខ្ញុំអាហ្នឹងអាចបានបើសិនជាចង់ធ្វើអញ្ចឹងយើងអាចទៅនិយាយជាមួយនឹងខាងthe peak ទាំងអស់គ្នាតែម្ដងចា៎ហើយទីកន្លែងនៅខាងក្រោយទីនេះគឺការតាំងអំពូលរបស់គាត់ហ្នឹងគឺស្អាតមែនទែនហើយប្លែកភ្នែកទៅទីគាត់ដល់យើងឃើញជាអំពូលភ្លើងលក្ខណៈថាក្បាច់ក្បូរឬក៏កញ្ចក់អីចឹងទេតែនេះអំពូលភ្លើងគាត់លក្ខណៈជ្រើសយកពណ៌ខ្មៅលាយជាមួយនឹងពណ៌ប្រផេះខាងក្នុងចា៎ហើយជាលក្ខណៈជាឈើផងទីចា៎ប៉ុន្តែអ្វីដែលខ្ញុំចាប់មើលទៅគឺជាលក្ខណៈផ្ដៅបើសិនជាខ្មែរយើងក៏យើងអាចធ្វើបានដែរមិនស្រួលអាចជាផលិតផលស្រុកខ្មែរយើងតែម្ដងណាចាហើយយើងបានមើលគ្រប់ជ្រុងជ្រោយរួចហើយនៅខាងលើនេះគឺជាអំពូលភ្លើងដែលលក្ខណៈដូចតាំងនៅបន្ទប់ទទួលភ្ញៀវនេះផ្ទាល់តែម្ដងមានលក្ខណៈខុសគ្នាទាំង3តែម្ដងបាទហើយគេគិតថាដាក់អំពូលភ្លើងបែបហ្នឹងអត់តែញ៉ែញ៉ៃទេពេលដែលយើងចូលមកគឺស្លាប់ភ្នែកពេលរហដងគឺយើងទៅទស្សនាឬក៏ផ្ទះយើងក៏បានដែរផ្ទះយើងផ្ទះខ្ញុំវិញខ្ញុំដាក់អំពូលអាគេថាកញ្ចក់គ្រីស្តាល់អីចឹងណាដល់ពេលខ្ញុំមកចូលក្នុងផ្ទះមួយនេះគឺឃើញថាអំពូលរបស់គាត់គឺនេះមកស្អាតដោយសារគាត់ពូគាត់ដាក់សាមញ្ញសាមញ្ញឯងជាមួយទៅដល់ផ្ទះដូរអំពូលចេញមកចាទស្សនិកជនឥឡូវទស្សនិកជនបានទស្សនាជាមួយនឹងការបង្ហាញនៅក្នុងបន្ទប់ទទួលភ្ញៀវគ្រប់ជ្រុងជ្រោយហើយអញ្ចឹងតិចទៀតយើងនឹងទៅជួបជាមួយនឹងការបង្ហាញនៅក្នុងបន្ទប់មេគ្រូសាវិញម្ដងដែលហៅថា Master Room ជាភាសាអង់គ្លេសចាសូមជើញโอ้โ
ហទេឃើញហើយខ្ញុំថា classic classic គឺស្អាតមែនទែនមកចានិយាយទៅគឺជាមួយនឹងការជ្រើសជាមួយនឹង wallpaper ខ្ញុំបတ်គឺស៊ីគ្នាគ្រប់ទីកន្លែងតែម្ដងនៅក្នុង unit មួយនេះណាជាពិសេសខាងលើក្បាលគេខែគេនេះគឺមានលក្ខណៈ wallpaper រៀងមើលទៅរៀងឆោងឆោងតែដល់ពេលខាងនេះគឺរៀងលៀតលៀតធម្មតាគឺមើលទៅស្រស់ស្អាតតែម្ដងបាទហើយបន្ទប់មួយនេះគឺរំលេចដោយពណ៌ខ្មៅជាមួយនឹងពណ៌ទឹកមាសបាទគឺឃើញថាស្អាតមែនទែនទីសម្រាប់ថាយ៉ាងណូនេះហ្នឹងគឺឆ្លោះគ្នាហីគេគិតមើលថាពណ៌ទឹកមាសដាក់ជាមួយពណ៌ខ្មៅគឺផ្លាតជាមួយទឹកនេះជាងមកហ្មងបាទចា៎ហើយលក្ខណៈវាថាសម្រាប់អ្នកដែលគាត់រស់នៅក្នុងបន្ទប់នេះតែពីរអ្នកគឺសមល្មមតែម្ដងគឺថាមានជាលក្ខណៈទូដាក់សម្លៀកបំពាក់ជាប់នឹងជញ្ជាំងសមរម្យសម្រាប់ពួកគាត់ដែលជាគ្រួសារតែពីរអ្នកហ្នឹងណាចា៎ហើយចំណែកឲ្យកលេសមកខាងស្ដាំដៃញុំវិញគឺឃើញថាការដែលគាត់មកគាត់គឺអត់ដាក់ទូទាស់ទេគឺគាត់ដាក់លៀបដាក់ជាកញ្ចក់មកក្បាច់វិញតែសម្រាប់ញុំបើទិញផ្ទះមកញុំវិញប្រកាសជាដៃគាត់ទូទាស់ចា៎ហើយថែមទាំងមានជាលក្ខណៈកៅអីមួយសម្រាប់អង្គុយបានពួកខាងនៅខាងក្រៅនេះគឺយើងមានបញ្យូអាចមើលទៅទេសភាពខាងក្រៅបានណាចា៎ព្រោះថាគេខ្ពស់មែនទែនទេគឺអាចនឹងមើលបានទីក្រុងឬក៏មាត់ទន្លេអីចឹងទៅបាទស្អាតមែនទែនចាប៉ុន្តែយើងនៅមានបន្ទប់ទឹកនៅជាប់ជាមួយនឹងបន្ទប់គេងនេះក្នុងបន្ទប់គេងនេះតែម្ដងគឺតែមិនបាច់ចេញទៅខាងក្រៅគឺជាលក្ខណៈបន្ទប់ទឹក private មួយរបស់ក្រុមមេគ្រូសាស្ត្រតែម្ដងចាហើយចំណាយអែមពូនៅលើក្បាលខែវិញទីក៏ចំណាយដែរគឺឃើញថាគាត់លក្ខណៈដូចកបាត់ថ្មម៉ាបទេហើយលក្ខណៈថាពណ៌មាសរំលេចមកជាមួយនឹងពណ៌ខ្មៅគឺស្រស់ស្អាតមែនទែនដូចខ្ញុំនិយាយតាំងពីដើមមកចឹងតែពណ៌មាសជាមួយនឹងពណ៌ខ្មៅគឺចេញមកផ្លាតមកប្លែកមកចា៎ហើយអំពូលនេះគឺលក្ខណៈអាចបង្វិលបានទេ360ដឺក្រេចា៎និយាយទៅគឺមានភាពស្រស់ស្អាតហើយស៊ីវិល័យទាន់សម័យតែម្ដងចា៎ប៉ុន្តែយើងនៅមានបន្ទប់ពីរទៀតដែលជាលក្ខណៈបន្ទប់គេងសម្រាប់កូនហើយនឹងបន្ទប់គេងសម្រាប់លក្ខណៈ baby ទូចា៎អញ្ចឹងទស្សនិកជនទៅទស្សនាជាមួយយើងខ្ញុំទាំងអស់គ្នាសូមអញ្ជើញที่สไลด์กับต้นมุ้ยนี่เหรอสไลด์คอนเทนต์มาปุ๊บคือมีอารมณ์ท่าអារម្មណ៍ថាស្រឡាញ់តែម្ដងបងអើយគឺការរៀបចំលក្ខណៈសម្រាប់កូនស្រីតែម្ដងណាជាមួយនឹងពណ៌កតុកគឺថាពណ៌ផ្កាឈូកហើយជាមួយនឹងពណ៌ប្រផេះហើយនឹងពណ៌សគឺមើលទៅលក្ខណៈ fresh តែម្ដងហើយបើស្រឡាញ់ឲ្យស្រីចាញ់មួយមើលអស់ស្រីចាញ់ចាក់មិនខណ្ណាបើចាញ់អារម្មណ៍ស្រឡាញ់ប៉ុណ្ណឹងបានមិនបាច់ដល់ថ្នាក់វាស្រីទៅឲ្យគេធំជាងចាប៉ុន្តែអ្វីដែលចាប់អារម្មណ៍បំផុតនៅពេលដែលខ្ញុំចូលមកដល់បន្ទប់លក្ខណៈកូនស្រីនេះគឺលក្ខណៈកូនស្រីដែលចូលចិត្តបែបរបាំបាឡេគាត់ថាការរៀបចំទាំងស្បែកជើងទាំងសភៅដែលតាក់ទងជាមួយនឹងរបាំបាឡេគឺមាននៅក្នុងបន្ទប់នេះតែម្ដងហើយមិនត្រឹមតែប៉ុណ្ណោះគឺផ្ទាំងគំនូរខាងក្រោយខ្នងរបស់នាងខ្ញុំនៅលើក្បាលក្រែនេះតែម្ដងគឺជាផ្ទាំងគំនូរអ្នកដែលគាត់ជាអ្នករាំរបាំបាឡេតែម្ដងបាទហើយសម្រាប់ខ្ញុំវិញគឺបន្ទប់មួយនេះខ្ញុំឆ្លងវាធនដោយសារថាការរៀបចំរបស់គាត់អត់មានអីញ៉ៃច្រើនទេគឺមានតែខែកេងជាមួយនឹងទូកៅអីហើយតាំងហូបទាំងទួយតែគឺជាប់ចិត្តមែនព្រោះថាយើងចូលមកស្លាប់ភ្នែកទីបើថាបន្ទប់ខ្លះចូលមកលក្ខណៈថាអត់តាំងរបស់ច្រើនពេកអាចនឹងធ្វើឲ្យញ៉ៃញ៉ៃយើងនៅបានយូរឯបាទចាប៉ុន្តែអ្នកខ្លាំងបើសិនជាគាត់ចាប់អារម្មណ៍ជាមួយនឹងការតាំងគាត់អាចតាំងបន្ថែមបានដែរព្រោះគាត់នេះគឺជាផ្ទះគំរូរបស់ The PK ហើយខាងឃើញថានៅខាងលើក្បាលក្រែគឺគាត់បានជ្រើសរើសអំពូលដែលជាលក្ខណៈ Crystal ហើយមានតម្រងជាមូលពណ៌សស៊ីគ្នាជាមួយនឹងពណ៌នៃកម្រាលពូក៏ដូចជាខ្នើយផងដែរណាបាទហើយនៅមុខទីវិញគឺមានទូមួយ
ល្មមសម្រាប់ឲ្យកូនស្រីទេដោយសារតែកូនស្រីគាត់ឲ្យមានកាវប្រើប្រាស់ច្រើនរបស់ប្រើប្រាស់ច្រើនអញ្ចឹងក៏អាចមានទូធំស្មើនឹងបន្ទប់លក្ខណៈថាមេគ្រួសារមិញដែរបាទទំនប៉ុនគ្នាអាចទំនប៉ុនគ្នាបាទចាប៉ុន្តែនេះអ្វីដែលមួយទៀតគឺខាង wall paper នៅលើក្បាលក្រែគឺថាមានភាពស្អាតស្អាតវាបិទលក្ខណៈឆ្នូតឆ្នូតណាបាទហើយអានេះគឺមើលទៅមិនមែនជាលក្ខណៈងាយស្រួលក្នុងការបិទទេចាហើយសម្រាប់បន្ទប់នេះវិញគឺមានបន្ទប់ទឹកនៅខាងក្រៅអញ្ចឹងគឺសម្រាប់ភ្ញៀវដែលគាត់បានអញ្ជើញមកលេងនៅក្នុងផ្ទះនេះគឺគាត់អាចបានប្រើប្រាស់ជាមួយនឹងបន្ទប់ទឹកនេះផងដែរចាហើយសម្រាប់នៅខាងក្រោយខ្នងខ្ញុំវិញគឺមានកន្លែង view ទៀតបាទពេលដែលគាត់នៅពីគេងឬក៏ចេញពីការសិក្សាគាត់មានថាអារម្មណ៍ថាគាត់ធុញថប់ហ៎គាត់អាចបើកជាលក្ខណៈយ៉ាងណូនគាត់អាចមើលទៅទេសភាពខាងក្រៅមានអារម្មណ៍ថាធូរស្រាលបានបាទចា៎ហើយទស្សនិកជនយើងក៏បានបង្ហាញទស្សបង្ហើបប្រាប់ទស្សនិកជនដែរថានៅក្នុង unit នេះគឺយើងមានបន្ទប់គេងដល់ទៅ3ប៉ុន្តែបន្ទប់មួយទៀតជាបន្ទប់ចុងក្រោយហ្នឹងគឺជាលក្ខណៈបន្ទប់សម្រាប់គេហៅថា baby កូនង៉ែតគឺងាយស្រួលសម្រាប់កូនង៉ែតដូចថាជាបន្ទប់តូចមួយព្រោះថាកូនង៉ែតគាត់អត់សូវត្រូវការរបស់អីច្រើនដូចមនុស្សធំហ្មងអញ្ចឹងគឺបន្ទប់តូចមួយហ្នឹងគឺសមល្មមសម្រាប់គាត់ក្នុងការគេងឬក៏អង្គុយលេងនៅក្នុងហ្នឹងចា៎បាទហើយមានខ្ញុំឃើញដូចជាមានកៅអីមួយទៀតនៅលើហ្នឹងសម្រាប់ឲ្យអ្នកម្ដាយគាត់អញ្ចឹងទៅអាចនឹងយល់បំពេឬក៏ពេលដែលគាត់យំអញ្ចឹងអាចនឹងថែទុកថែឡើងហ្នឹងហើយគឺអង្គុយអង្គុយសាកហ្មងទេលក្ខណៈដូចថាអាចបំពេកូននៅលើកៅអីហ្នឹងចឹងយល់ចុះយល់ឡើងទៅពេលដែលកូនហ្នឹងគេងលក់អញ្ចឹងអាចដាក់ចូលទៅក្នុងគេហៅថាក្រែទីរក់ហ្នឹងបានតែថាខ្មែរយើងហាក់អង្រឹងទេចា៎ហ្នឹងហើយបាទហើយចំណែកឲ្យបន្ទប់នេះបើសិនជាគាត់សាកគាត់អត់មានជាកូនទូចទេគាត់អាចកែច្នៃបានជាបន្ទប់ការិយាល័យបានដែលសារតាគាត់អាចរៀបចំបានបើចាំទៅជួអូហ្វីសនៅខាងក្រៅអស់លុយច្រើនត្រូវទេអញ្ចឹងហើយគាត់អាចធ្វើនៅក្នុងផ្ទះខ្លួនឯងបានកុំឲ្យចេញទៅណាវាច្នៃពេកច្រើនផងដែរបាទចាហើយឥឡូវនេះយើងបានបង្ហាញគ្រប់ជ្រុងជ្រោយរបស់ Unit The Peak មួយនេះហើយទស្សនិកជនប្រកាសជាចង់ដឹងព័ត៌មានបន្ថែមតាក់ទងជាមួយនឹងគម្រោងមួយនេះអញ្ចឹងតែជួបជាមួយនឹងបងស្រីដែលគាត់ជាតំណាងផ្នែកទីផ្សាររបស់ The Peak តែម្ដងចាសសូមជើញបាទចិត្តចាប់ពីទីនេះឆ្នាំ2017នេះនៅសល់តែ3ឆ្នាំទៀតទេចាហើយចុះសម្រាប់គម្រោងនេះទាំងមូលតែម្ដងជាមួយនឹងដែលហៅថា architecture ក៏ដូចជាអ្នក design ក៏មកពីប្រទេសខាងណាដែរមកពីខាងសិង្ហបុរីសម្រាប់architecture ចឹងអ្នកសាងសង់យើងគឺស៊ីនៅប្រដបមកពីខាងប្រទេសចិនFiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្តល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនងក្រវ៉ាញ់ភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតពិតមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977ម៉ាលីយ៉ាកូនមិនទាន់គេងទេអី
ចាពុកហើយកូនកំពុងតែរៀបសភៅសម្រាប់ថ្ងៃស្អែកមែនទេចាពុកគឺសភៅមេរៀនវិទ្យាសាស្ត្រសម្រាប់ថ្ងៃស្អែកដែលអ្នកគ្រូផ្ដាំថាយើងត្រូវរួមគ្នាការពារសម្ដាប់អូសូនដើម្បីភពផែនដីយើងដូច្នេះយើងត្រូវកាត់បន្ថយការប្រើប្រាស់ម៉ាស៊ីនត្រជាក់និងឧបករណ៍ដែលប្រើប្រាស់សារធាតុហៃដ្រូក្លោរ៉ូផ្លុយអូរ៉ូកាបូន HCFC ដែលមានប្រើប្រាស់ច្រើននៅលើពិភពលោកហើយមានសារធាតុបំផ្លាញសម្ដាប់អូសូនជាច្រើនទៀតដែលប្រើនៅក្នុងបំពង់ស្ព្រៃបំពង់ពន្លត់អគ្គិភ័យទូទឹកកកម៉ាស៊ីនត្រជាក់ថ្នាំកសិកម្មនិងសារធាតុផលិតអេប៉ុងជាដើមពុកដឹងទេការលុបបំបាត់សារធាតុបំផ្លាញសម្ដាប់អូសូនក៏បានចូលរួមកាត់បន្ថយការកើនកម្ដៅនៅលើភពផែនដីយើងផងដែរអូបាទកូនពុកយល់ហើយការពារសម្ដាប់អូសូនការពារភពផែនដីយើងបឋមដោយ Vista ភោជនីយដ្ឋានក្រវ៉ាញ់គម្រោងដីឡូសរណភូមិអភិវឌ្ឍស្របតាមបទប្បញ្ញត្តិនគរូបនីយកម្មនិងស្ថាបត្យកម្មបែបអេកូបៃតងស្នេហ៍ជនយ៉ាងណាទៅហើយបន្ទាប់ពីបានទស្សនាជាមួយនឹងផ្ទះគម្រោងរបស់ The Peak ចា៎ហើយឃើញថានៅក្នុងផ្ទះគម្រោងបាញ់មិញគឺមានមិនគេងដល់ទៅ3បន្ទប់គេងចា៎ហើយមានភាពស្អាតស្អាតមែនទែនគាត់បានរៀបចំលក្ខណៈថាមានរបៀបរៀបរយទេពេលដែលយើងចូលទៅឆ្លាស់មុខមាត់ភ្នែកភ្លឺថ្លាអញ្ចឹងណាចា៎និយាយទៅយើងអាចនិយាយថាការ design នេះគឺលក្ខណៈបែប classic បាទហើយបន្តិចទៀតនេះយើងទៅជួបជាមួយនឹងកញ្ញាសុផលដែលគាត់ជាអ្នកប្រតិបត្តិការផ្នែកទីផ្សាររបស់ The Peak បាទចាជំរាបសួរចាបាញ់មិញខ្ញុំបានដើរទស្សនាជាមួយនឹងផ្ទះគម្រោងរបស់ខាងបងហើយហើយឃើញថាចាប់អារម្មណ៍ជាមួយនឹងការតុបតែងនៅក្នុងបន្ទប់គឺថាមានភាពស្រស់ស្អាតមែនទែនប៉ុន្តែឥឡូវនេះចង់ដឹងព័ត៌មានបន្ថែមតកតងជាមួយនឹងគម្រោងរបស់ខាងបងទាំងមូលតែម្ដងចាអូខេមុនចាប់ផ្ដើមខ្ញុំប្រាប់ពីគម្រោងខាងពួកខ្ញុំបន្តិចណាក្រុមហ៊ុនពួកខ្ញុំគឺក្រុមហ៊ុន Oxley Wallbridge ដែលថាយើងមាន joint venture ជាមួយនៅខាង Oxley International Holding នៅខាង Singapore ជាមួយនឹង Wallbridge Land Cambodia ចាអញ្ចឹង currently ពួកយើងមានពីរបញ្ជីគេចាបញ្ជីទី1គឺ The Bridge ដែលយើងបើកលក់តាំងពីឆ្នាំ2014ហើយយើងបញ្ចប់គម្រោងឆ្នាំ2018អញ្ចឹងម្ចាស់គម្រោងរបស់ The Bridge គាត់ចាត់បានកាន់កាប់ unit របស់គាត់ហ្នឹងណាសម្រាប់គម្រោងទី2 The Peak ដែលពួកបងបានដើមមើលមិញហ្នឹងចាចាគម្រោងនេះយើងបើកលក់កាលពីឆ្នាំមុនចាអញ្ចឹងយកគម្រោងនេះមិនចាប់នៅឆ្នាំ2020ចាបាទចាប់ចាប់ពីទីនេះឆ្នាំ2017នេះនៅសល់តែ3ឆ្នាំទៀតទេចាហើយចុះសម្រាប់គម្រោងនេះទាំងមូលតែម្ដងជាមួយនឹងដែលហៅថា architecture ក៏ដូចជាអ្នក design គាត់មកពីប្រទេសខាងណាមកពីខាង Singapore សម្រាប់architecture អញ្ចឹងអ្នកសាងសង់យើងគឺស៊ីណូវ៉ាបងមកពីខាងប្រទេសចិនបាទចាហើយសម្រាប់ផ្នែកសន្តិសុខនិងសេវាកម្មនៅក្នុងខុនដូរបស់បងមានអីខ្លះសម្រាប់បម្រើឲ្យអតិថិជនគាត់មានការរស់នៅភាពមានភាពងាយស្រួលបងអូខេណាខ្ញុំបង្ហាញពីគម្រោងដែលបងបានដើមមើលមែនទេភីងចាគម្រោងពួកយើងនឹងយើងធ្វើ55ជាន់ដែលយើងធ្វើមានមុខ2មុខ1បែរទៅខាងក្រុងមុខ1ទៀតទៅខាងទន្លេយើងមាន3 main tower ជាប់គ្នាគឺ2 tower ជា residential មួយ tower ទៀតគឺជា sanctuary
Villa Hotel សន្តាគមន៍ដបកាយប្រាមកពីខាងសិង្ហបុរីអញ្ចឹងចៅចៅពីជាន់ផ្ទាល់ដីរហូតដល់ជាន់ទី4យើងធ្វើជា Shopping Mall ជាន់ទី5ដល់ជាន់ទី12យើងធ្វើជាកន្លែងចតឡានជាន់ទី13យើងផ្ទុកគ្រឿងមេកានិកជាន់ទី14គឺ Full Facility អញ្ចឹងយើងមាន Facility មួយផ្នែកទៀតនៅឯ Rooftop ចានៅលើដបូលហ្មងចាចុះសម្រាប់បីអគារហ្នឹងគឺពីរអគារជាខុនដូតែម្ដងចាចុះសម្រាប់ខុនដូទាំងពីរអគារហ្នឹងមានប្រមាណយូនីតដែរមាន1014យូនីតចាតែយើងមានចាប់ពី Studio រហូតដល់Penthouse ចាមានក្នុងមួយយូនីតមានប្រភេទខុសគ្នាយ៉ាងណាខ្លះដែរអូចាស់វិញយើងមាន Studio ហ្នឹងអត់មានបន្ទប់ទេក្នុងហ្នឹងចាមកបន្ទប់គេង1 bedroom ហ្នឹង2 bedroom 3 bedroom ជាមួយនឹង Penthouse ដែលយើងនិយាយប្រាប់មិញអញ្ចឹងណាចាហើយចឹងនៅក្នុងគម្រោងទាំងពីរហ្នឹងផ្ដល់នៅសេវាកម្មអ្វីខ្លះសម្រាប់តេជនដែលគាត់រស់នៅទីនេះផ្ទាល់អូខេណាអើយភាពងាយស្រួលដែលយើងផ្ដល់ឲ្យតេជននៅសាខាខំនេះយើងមានផ្សារទំនើបយើងមានផ្សារទំនើបយើងមាន facility នៅជាន់ទី14ហ្នឹងចា facility ហ្នឹងយើងមានកន្លែងហែលទឹកយើងមានកន្លែង steam sauna kick play zone សម្រាប់ក្មេងៗយើងកន្លែង yoga room កន្លែង steam ឯមានមកចប់នៅក្នុងហ្នឹងអញ្ចឹងបានន័យថាគាត់ស្នាក់នៅអគារហ្នឹងមិនទៅណាច្រើននេះនៅតែក្នុងកន្លែងហ្នឹងទៅគឺវាថាបោះបោះហោះហៀសម្រាប់ពួកគាត់ហ្មងហើយយើងនៅមាន sky terrace នៅខាងលើទៀតគឺអាចហែលទឹកលើអាកាសចានៅ Marina Bay Sands នៅ Singapore អញ្ចឹងបាទហើយបងខ្ញុំចូលទៅមើលក្នុងបន្ទប់ហើយគឺមានភាពស្អាតមែនទែនចង់ដឹងថាសម្ភារៈទាំងអស់នៅក្នុងបន្ទប់ហ្នឹងគឺបងបំពាក់អ្វីឲ្យខ្លះសម្រាប់អ្នកដែលគាត់មកទិញនៅ The Peak សម្ភារៈដែលយើងផ្ដល់ជូនហ្នឹងគឺទូជាខាងលើខំម៉ាសាដូចដែលបងបានឃើញហ្នឹងអញ្ចឹងសម្ភារៈបន្ទប់ទឹកហើយនឹងទូសម្ភារៈបំពាក់នៅក្នុងបន្ទប់គេទាំងអស់មិនសិនតែជាចាហើយយើងបានដឹងអស់ហើយបងពីការរៀបចំហើយនឹងសេវាកម្មនៅក្នុងខុនដូរបស់បងសន្តិសុខអីចឹងខ្ញុំបានដឹងអស់ហើយតែយើងទស្សនវិជ្ជាក៏គាត់ចង់ដឹងថាការបងប្រាក់ដើម្បីខ្លះជាម្ចាស់ The Peak នឹងគឺមានប្រមាណរបៀបដែរបងចាការបងប្រាក់របស់យើងហ្នឹងគឺយើងមានពីររបៀបទី1សម្រាប់វិទ្យជននៅក្នុងលោកខបានន័យថាតែយើងក្នុងស្រុកមួយទៀតគឺសម្រាប់វិទ្យជនគាត់នៅក្រៅស្រុកសម្រាប់វិទ្យជនក្នុងស្រុកគឺយើងដំបងតម្រូវគាត់កក់មុន $1,000ចាពីសប្តាហ៍ក្រោយគាត់មកសាញ SPA Sale and Purchase Agreement ហ្នឹងណាចាគឺយើងឲ្យគាត់បងគ្រប់ 5% ប្រហែលទៀតឲ្យគាត់ follow តាម schedule ដែលខាងក្រុមហ៊ុនបានរៀបចំចាអញ្ចឹងពីខែទី1ដល់ខែទី15គាត់បង 1% ចាបន្ទាប់មកទៀត12ខែបន្ទាប់ហ្នឹងគាត់បង 1.25 12ខែបន្ទាប់ទៀតគាត់បង 1.50 12ខែចុងក្រោយគាត់បង 2% អញ្ចឹងរយៈពេល4ឆ្នាំហ្នឹងគាត់បង់អស់តែ 75% ទេយើងទុក 25% ទៀតនៅពេលដែលគាត់កាន់កាប់ជំនិតអូនេះនេះស្រួលមែនទេហើយការដឹងតម្លៃហើយឯងទស្សនិកជនក៏គាត់ចង់ដឹងថែមទៀតដែរថា The Peak ក៏មាន discount អ្វីសម្រាប់ពួកគាត់ដែរអូយើងមាន promotion ពិសេសសម្រាប់វិទ្យជនដែលគាត់បានទស្សនាកម្មវិធីផ្ទះក្នុងក្តីសម័យនេះណាអូខេគាត់ណាគាត់ពួកគាត់មកសួរព័ត៌មានឬក៏គាត់មានចំណាប់អារម្មណ៍មក booking នៅខាងពួកខ្ញុំអញ្ចឹងគាត់ខកប្រាក់ថាគាត់បានដឹងព័ត៌មានដោយសារតែគាត់មើលកម្មវិធីរបស់ពួកបងពួកយើងនឹងមាន special package សម្រាប់ពួកគាត់ប៉ុន្តែយើងសូមលាក់សិនចាថ្ងៃព្រោះយើងធានាថា special សម្រាប់អតិថិជនយើងហ្មងបាទចាអញ្ចឹងទស្សនិកជនដែលកំពុងតែទស្សនានៅតាមកែតឋានក៏បើសិនជាចាប់អារម្មណ៍កុំភ្លេចមកចូលរួមរបស់ The Peak ផ្ទាល់តែម្ដងហើយគ្រាន់តែប្រាប់ថាទស្សនិកជនបានទស្សនាជាមួយនឹងកម្មវិធីនិងមាន promotion ពិសេសតែម្ដងចាមើលកម្មវិធីយប់ហ្នឹងហើយដល់ពេលស្អែកឡើងត្រូវតែមកឲ្យបានថាមាន special promotion ណា
ហើយជិះមានអ្វីអស់ចាមកគាត់ប្រាប់ថា special ចាដែលសារតែពេលវេលានៃកម្មវិធីរបស់យើងគឺមានកំណត់អញ្ចឹងតើបងមានពាក្យពេចន៍អ្វីជាចុងក្រោយសម្រាប់ផ្ដាំផ្ញើជូនទៅដល់អតិថិជនដែលគាត់តែងតែគ្រប់គ្រងជាមួយនឹងខាងបងក៏ដូចជាអតិថិជនដែលគាត់និយាយថាគាត់ចាប់អារម្មណ៍អីចឹងមានអ្វីជាជំរុញបន្ថែមទេបងចាជាចុងក្រោយអរគុណដល់អតិថិជនទាំងអស់របស់ខាង Oxley ទាំងពីរគម្រោងទាំង The Brick ទាំង The Peak អរគុណសម្រាប់ការគ្រប់គ្រងនិងទុកចិត្តមកខាងក្រុមហ៊ុនរបស់ពួកយើងនិងជាចុងក្រោយជូនពរអតិថិជនទាំងអស់រកស៊ីទទួលទានមានបាននិងសម្រាប់ការងារគ្រប់ភារកិច្ចទាំងអស់បាទចា៎ហើយពួកខ្ញុំពីកម្មវិធីក៏ដូចជាក្រុមការងារក៏សូមអរគុណដល់បងស្រីដែលបានចំណាយពេលវេលាមានតម្លៃមកផ្ដល់ជូននៅព័ត៌មានតកតូនជាមួយនឹងកម្រងរបស់បងចា៎ដែលសារតែពេលវេលានៃកម្មវិធីរបស់យើងមានពេលកំណត់ពួកយើងនឹងសន្យាថានឹងស្វែងរកនៅលំនៅឋានដែលមានភាពស្អាតមកបង្ហាញជូនទស្សនិកជនទស្សនានៅសប្ដាហ៍ក្រោយក្រោយទៀតបាទបើសិនជាបងប្អូនខកខានក្នុងការតាមដានទស្សនាកម្មវិធីផ្ទះក្នុងដូចសម័យនៅលើកញ្ចក់ទូរទស្សន៍បងប្អូនអាចចូលទៅកាន់ក្នុង Facebook Page ឬ Twitter Dream House Cambodiaបាទចា៎ខណៈពេលនេះពួកយើងខ្ញុំទាំង3នាក់នឹងក្រុមការងារក៏សូមអរគុណនិងសូមជម្រាបលា